ហើយជូរ៉ាត់ពីគេបាទតាមស្មើក្នុងនាទី90+4បាទហើយនៅក្នុងម៉ោងបន្ថែម15នាទីពីរដងបាទកីឡាករ Martin Brestwaite បាទរកបានគ្រាប់ជ័យជំនះនៅក្នុងនាទី95បាទហើយក្រុម Sevilla យ៉ាងមិញកាតក្រហម2នាក់បាទក្នុងនោះនាទី90+2ត្រូវបានបណ្ដេញចេញម្ដងហើយនឹងនៅក្នុងនាទី103នឹងបានបណ្ដេញចេញម្ដងទៀតបាទក្រុមបាសេឡូណាពេលនេះបើកំពុងតែរងចាំអ្នកឈ្នះរវាងអាតឡេទិកប៊ីលបាវឬក៏លេវ៉ាន់តេដើម្បីប៉ះគ្នាក្នុងវគ្គផ្ដាច់ព្រាត់បាទជើងទី1រវាងក្រុមប៊ីលបាវជាមួយនឹងលេវ៉ាន់តេនឹងស្មើគ្នា1ទៅ1បាទហើយមានកូប៉ាដេបាទកាលពីរដូវកាលមុនអត់មានរៀលម៉ាឌ្រីតឬក៏បាសេឡូណាទេប៉ុន្តែរដូវកាលនេះចាប់ផ្ដើមមានវិញហើយគឺបាសេឡូណាបានឡើងទៅផ្ដាច់ព្រាត់ហើយបាទអូការប្រកួតជុំមិញគឺថាគឺជាការប្រកួតមួយដែលហាក់ដូចជាស៊ីអារម្មណ៍នៅចុងម៉ោងដែររវាងចំនួនបាសេឡូណាជាមួយនឹងសេវីយ៉ានឹងបាទគឺការក្រហមផងហើយការបទីងបន្ទងគ្នាឱកាសទៅវិញទៅមកផងបាទធ្វើឲ្យការប្រកួតនឹងគឺជក់ចិត្តហើយបុកពោះចំពោះអ្នកគ្រប់គ្រងរបស់ក្រុមរៀងខ្លួនខាងសេវីយ៉ានឹងមានឱកាសទាត់ពេលទីមានអីទៀតក៏ប៉ុន្តែទាត់ចូលបាទហើយបន្ទាប់មកក៏មានការវិន័យការក្រហមការអីទៅស្មើគ្នាថែមម៉ោង15នាទី2ដងបាទចាញ់ហើយយប់មិញនេះបេក្ខភាពដែលត្រូវប្រជែងតំណែងប្រធានក្លឹបថ្មីបាសេឡូណាទាំង3រូបបាទចូលមើលការប្រកួតនឹងទាំងអស់គ្នាបាទទាំងលោកហ៊ុនឡាពូតាលោកវីកទ័រហ្វុនលោកតូនីហ្វេកសាបាទសិនបានមើលការប្រកួតផ្ទាល់បាទយប់មិញនេះនៅក្លាឆានខេមនូហើយការបោះឆ្នោតបាទជ្រើសរើសប្រធានក្លឹបថ្មីរបស់បាសេឡូណានឹងធ្វើនៅថ្ងៃអាទិត្យទី7ខែមីនាឆ្នាំ2021ហើយថ្មីថ្មីនេះលោកហ៊ុនឡាពូតាត្រូវបានសារព័ត៌មានមួយរាយការណ៍ថាលោកបាននិយាយថាប៉ះសិនបើលោកមិនជាប់ឆ្នោតជាប្រធានក្លឹបថ្មីទេបាទមេស៊ីនឹងចេញពីបាសេឡូណាហើយបាទព្រោះកិច្ចសន្យារបស់មេស៊ីជាមួយបាសេឡូណានឹងផុតសុពលភាពនៅរដូវក្តៅ2021នឹងហើយហើយរឿងរ៉ាវរបស់បាសេឡូណាបាទមួយរយៈចុងក្រោយហាក់ដូចជាយូនដាក់អារ្យធ្វើមែនទែនហើយមានរឿងផ្ទៃក្នុងបញ្ហាច្រើនហើយកាលពីដើមសប្តាហ៍ហ្នឹងបាទលោកយូសេបបាទថូមូដែលជាអតីតប្រធានក្លឹបបាសេឡូណាត្រូវបានប៉ូលីសចាប់ទៀតបាទពាក់ព័ន្ធទៅនឹងការគ្រប់គ្រងมันបានល្អនៅក្នុងក្លឹបក៏ដូចជាពាក់ព័ន្ធទៅនឹងសកម្មភាពពុករលួយផ្សេងៗមួយចំនួនដែលប៉ូលីសស៊ើបអង្កេតបាទចំណែកឯនៅបារាំងឯនោះវិញបាទនៅបារាំងក៏កំពុងតែបន្តបន្ទងគ្នាដែរបាទប៉ារីសសាំងហ្សឺម៉ាំងយមិនឈ្នះដោយក្របបាល់របស់សារ៉ាប៊ីក្នុងទី20ឈ្នះនៅទឹកដីបូដូ1-0ឥឡូវហ្នឹងបាទលីលលេខ1ដែរទេមាន62បន្ទុក28ប្រកួតបាទ PSG មាន60បន្ទុកបាទ28ប្រកួតដល់លីយ៉ុងហ្នឹងមាន59បន្ទុកពី28ប្រកួតទៅម៉ូណាកូលេខ4 28ប្រកួតដែរតែមាន55បន្ទុកទេបាទអញ្ចឹងក្រុមទាំង3នៅខាងលើហ្នឹងគឺបន្ទុកខុសគ្នា2បន្ទុក3បន្ទុកបាទសម្រាប់ការបញ្ចេញជើងឯកលីកកំពូលបារាំងដែលជាច្រើននៅកាលចុងក្រោយនេះត្រួតត្រាដោយប្រេសសាំងសាក់ម៉ាំងបាទនៅឯអ៊ីតាលីឯនោះវិញបាទ AC Milan យប់មិញបានអគុណដល់គ្រាប់បាល់នៅទី90+7បាទការសុទ្ធពីនៃ11ម៉ែត្រដោយកីឡាករ Frankesi បាទជួយឲ្យ AC Milan តាមស្មើ Udinese បាទ1-1 Udinese បាននៅមុខតាំងពីនាទី68បាទអញ្ចឹង AC Milan លើនឹងកំពុងតែចូលលើរឿងទី2ដដែលមាន53បន្ទុកនៅក្រោម Inter Milan 3បន្ទុកប៉ុន្តែ Inter Milan លេងតិចជាង1ប្រកួតបាទ AC Milan តាំងពីបាននាំចូលខ្សែប្រយុទ្ធ Mario Mandzukic មក Mandzukic ដូចជាមិនទាន់សូវឃើញបានលេងអីជួយដល់ក្រុម AC Milan ទេទៅទៅវិញ AC Milan ដូចជាធ្លាក់ជើងខ្លាំងបាទធ្លាក់ជើងលវូតបន្ទុកតាំងពីនាំមុខគេច្រើនបន្ទុករហូតដល់ធ្លាក់មកលេខ2ហើយគេនាំមុខច្រើនបន្ទុកវិញបាទក្រុម AC Milan កំពុងតែលបួសខ្សែប្រយុទ្ធស្នូលបាទ Zlatan Ibrahimovic ទៀតដែលបានទទួលរងក្នុងការប្រកួតបាទទល់នឹង AS Roma កាលពីថ្ងៃអាទិត្យកន្លងទៅបាទInter Milan នឹងខានឈ្នះជើងឯកលីកកំពូលអ៊ីតាលីតាំងពីឆ្នាំ2010មកម្លេះបាទរដូវកាល2009-2010ជារដូវកាលចុងក្រោយដែល Inter Milan លើកពានលីកកំពូលអ៊ីតាលីបាទជំនាន់លោក Jose Mourinho ជាអ្នកចាត់ការដែលបានឈ្នះពាន Treble បាទគឺ Cup ផង League ផងហើយនិង Champions League ផងដល់ AC Milan វិញបាទតាំងពី2010-2011មកក៏ខានស្គាល់ជាតិដែរបាទគឺជូនទូត្រួតត្រារហូតបាទតែជូនទូក៏រៀងរោករាក់ដែរឆ្នាំនេះបាទរដូវកាលនេះលោក Andre Pirlo បាទជាអ្នកចាត់ការថ្មីនោះបាទ24ប្រកួតកន្លងមកមានតែ49បន្ទុកទេនៅក្រោម Inter Milan ដល់ទៅ7បន្ទុកឯណោះបាទ